សម្រាប់បងបងកំពុងស្វែងរកទីតាំងបើកអាជីវកម្មនៅលើទឹកដីកោះនរាឥឡូវនេះកម្រងបើកលក់ជាប្រភេទអគារពាណិជ្ជកម្មនៅជាប់នឹងផ្លូវធំកម្រងផ្ដល់ជូនជាច្រើនប្រភេទដូចជាប្រភេទអគារពាណិជ្ជកម្មជាប់ផ្លូវធំ20ម៉ែត្រមានជាប្រភេទអគារតូចនិងភ្លោះមានកម្ពស់6និង7ជាន់ជាទីតាំងមានសក្តានុពលចរាចរណ៍មមាញឹកច្រើនងាយស្រួលប្រកបអាជីវកម្មគ្រប់ប្រភេទមួយវិញទៀតសម្រាប់អគារពាណិជ្ជកម្មជាប់ផ្លូវ18ម៉ែត្រមានកម្ពស់5ជាន់គ្រប់ប្រភេទអគារនីមួយៗមានចំណតឯកជនក្រោមដីនិងមានជណ្ដើរប្រអប់ផងដែរនិងប្រភេទផ្ទះអាជីវកម្ម Townhouse មានកម្ពស់4ជាន់ដែលត្រៀមនឹងបញ្ចប់ការសាងសង់ក្នុងពេលឆាប់ៗខាងមុខនេះសម្រាប់ព័ត៌មានលម្អិតបន្ថែមសូមទំនាក់ទំនងមកកាន់នាងខ្ញុំតាមរយៈលេខទូរស័ព្ទ link Telegram ឬប្រអប់ chat page សូមអរគុណ។